បាទជម្រាបសួរជួបខ្ញុំជាមួយនឹងរិទ្ធី K YouTube សូមជួយចុច Subscribe ផងណាបាទថ្ងៃនេះខ្ញុំមានរបស់ឆ្ងាញ់មួយដើម្បីចែកជូនបងប្អូនទស្សនាដល់គ្នាអត់ដឹងថាមានវីដេអូអីគេមានតែវីដេអូបង្ហាញរបស់ឆ្ងាញ់ស្រីស្រីក៏ជួយចិត្តចង់ឃើញដល់មកអត់ឆ្វាយបងឆ្វាយទឹកត្រីស្រីស្រីក៏ជួយចិត្តណាបាទឥឡូវយើងសັບចំណុចចំណុចចំណុចទាំងអស់គ្នាបន្តពីសັບហើយយើងលេយទឹកជ្រលក់យើងហ្នឹងឆ្លាតពីលើទៅលើទៅចាប់តាមហូបបង Let's go សັບទាំងអស់គ្នាបាទបាទជួយចិត្តទាំងអស់គ្នាបាទឥឡូវខ្ញុំបានចាត់វារួចហើយឥឡូវខ្ញុំបានលាយជាមួយនឹងទឹកត្រីលាយជាមួយទឹកកាពិរួចហើយឥឡូវនេះយើងហូបទាំងអស់គ្នាជូរតិចញ៉ាំទៅមានអារម្មណ៍ថាបាក់ឈឺកហើយវាទៅតាមចូលទូខ្លួនដាក់ឆ្វាយទៅមានអារម្មណ៍មានអារម្មណ៍អារម្មណ៍ល្អណាស់ទាំងអារម្មណ៍ល្អអារម្មណ៍ល្អឆ្ងាញ់ទៅហើយអ្នកណាស្រួលខ្លួនដាក់ទៅញ៉ាំទៅឆ្ងាញ់ណាស់ហ្នឹងមិនចាំយកលេបទៅមកតាមយកមកបងបាយឆ្វាយជាមួយនឹងទឹកត្រីទឹកកាពិម្ទេសស្ករប៊ីចេងមានអីញ៉ាំដល់ឆ្ងាញ់ដែរThank you.
អរគុណជម្រាបលាអ្នកគ្នាបាយបាយសូមជួយបងប្អូនជួយចុច Subscribe រាល់ Channel របស់ខ្ញុំផងហើយខ្ញុំសូមបញ្ចប់ហូបច្រើនឡើងហើយពួកអីហូបច្រើនពេកអត់កើតទេខ្លាចព្រោះអត់ស្វាន់ចុច Subscribe ផងណាចុចមកខ្ញុំចុចទៅវិញគាត់ចុចមកខ្ញុំចុចទៅវិញអញ្ចឹងសូមចាប់អូតឹមនេះបាយបាយជម្រាបលាសុខសប្បាយពួកម៉ែបងប្អូនទាំងអស់គ្នាសុខសប្បាយបាយបាយ